សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តខ្ញុំបាទអផូឡូចយដែលជាតួឯកនៅក្នុងរឿងធ្វើល្អបានអ្វីមកវិញសូមជំនួសមកឲ្យក្រុមការងាររបស់ Diamond Media ក៏ដូចជាតួសម្ដែងទាំងអស់នៅក្នុងរឿងនេះដើម្បីធ្វើការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពុកម៉ែបងប្អូនដែលធ្វើការគាំទ្រយ៉ាងខ្លាំងហើយក៏មានការចែករំលែកយ៉ាងច្រើនជាមួយនឹង comment រាប់ពាន់ comment ដែលខ្ញុំមិនអាចឆ្លើយតបទៅកាន់ comment ទាំងអស់បានដូច្នេះហើយថ្ងៃនេះខ្ញុំសូមធ្វើការឆ្លើយតបទៅកាន់ comment 4ប្រភេទដែល comment ស្ទើរតែ 80% គឺស្ថិតនៅក្នុង comment 4ប្រភេទនេះឯងcomment ទី1គឺជា comment ដែលបងប្អូនប្រិយមិត្តពិតជាចង់ដឹងខ្លាំងមែនតើមិនត្រឹមតែក្នុង comment ទេសូម្បីតែពេលណាដែលខ្ញុំចេញទៅខាងក្រៅក៏គេសួរនៅសំណួរនឹងដែរគឺគេសួរថាតើរឿងធ្វើល្អបានអ្វីមកវិញនេះអ្នកណាជាអ្នកនិពន្ធបាទដូច្នេះខ្ញុំសូមជម្រាបថារឿងធ្វើល្អបានអ្វីមកវិញនេះគឺខ្ញុំបាទអផូឡូចយផ្ទាល់ជាអ្នកនិពន្ធតែម្ដងហើយក៏សូមបញ្ជាក់ផងដែរថានេះគឺជាស្នាដៃនិពន្ធខ្សែភាពយន្តដំបូងរបស់ខ្ញុំក៏ដូចជាការសម្ដែងភាពយន្តដំបូងរបស់ខ្ញុំហើយនឹងការដឹកនាំសម្ដែងលើកដំបូងរបស់ខ្ញុំផងដែរហើយ comment ទី2គឺជា comment ដែលបងប្អូនប្រិមិត្តមានការ comment សួរច្រើនមែនទែនដែលមានអត្ថន័យថាតើនៅក្នុងសម័យកាលដែលមាន Facebook អ៊ីនធឺណិតទូលំទូលាយយ៉ាងនេះតើនៅមានទេមនុស្សប្រុសដែលល្អដូចក្នុងខ្សែរឿងនេះបាទសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំសូមឆ្លើយថាពិតជាមានពីព្រោះមនុស្សល្អគឺមិនរើសក្នុងសម័យកាលណានោះឡើយជាពិសេសគឺខ្ញុំបានជួបផ្ទាល់តែម្ដងដែលបានជា idea ធ្វើឲ្យខ្ញុំនិពន្ធរឿងនេះចេញមកបានហើយ comment ទី3ខ្ញុំអាចនិយាយបានថាគឺជា comment ដ៏ពិសេសបំផុតដែលអ្នកនិពន្ធទាំងឡាយចង់បានជាងលុយទៅទៀតនោះគឺគាត់ comment ក្នុងអត្ថន័យថាបន្ទាប់អំពីគាត់បានទស្សនាខ្សែភាពយន្តដ៏រំភើបមួយនេះហើយគាត់មានទឹកចិត្តជ្រះថ្លាខ្លាំងណាស់ហើយគាត់នឹងតាំងចិត្តថានឹងធ្វើអំពើល្អចាប់តាំងអំពីថ្ងៃនេះតទៅទោះជាមិនបានដូចក្នុងរឿង 100% ក៏គាត់ព្យាយាមឲ្យបាន 70-80% ដែរនេះគឺជាអ្វីដែលអ្នកនិពន្ធទាំងឡាយចង់បានខ្លាំងបំផុតពីព្រោះស្ដែងចេញនៅសមិទ្ធផលលទ្ធផលដែលខ្លួនខិតខំប្រឹងប្រែងនិពន្ធចេញមកដូចជាបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបក្នុងការថតខ្សែភាពយន្តអប់រំនេះអ្វីដែលជាការលំបាកបំផុតគឺយើងពិបាកក្នុងការរកផ្ទះវិឡាណាឲ្យវាស្កឹមស្កៃស័ក្តិសមទៅនឹងសាច់រឿងនេះខំទៅរកតាមបរិយាផងខំទៅរកតាមផ្ទះគេថតកុនផងមានហើយក៏មិនស័ក្តិសមហើយក្នុងការជួលនឹងតម្លៃខ្ពស់ទៀតទៅក្រោយមកនឹងបានស្កល់បងស្រីជំទាវម្នាក់តាមរយៈអ្នកស្កល់គ្នានឹងបានទៅសុំផ្ទះគាត់ថតនឹងគឺគាត់ឮថាអូយើងថតខ្សែភាពយន្តអប់រំដើម្បីសង្គមអញ្ចឹងគាត់អបអរសាទរគាត់ឲ្យថតដោយហ្វ្រីតែម្ដងមិនត្រឹមតែប៉ុណ្ណោះគាត់ទទួលក្រុមការងារមានតាំងពីនំបញ្ចុកស្លខ្មែរស្លកូរ៉េមានតាំងពីសាំងវិចនំគមនំបត់កាហ្វេគឺគាត់អបអរសាទរទទួលមែនតែម្ដងហើយណាងាកទៅហូរលុយស៊ីស570ដើម្បីថតគាត់ឲ្យខ្ចីឡានគាត់ទៅថតហើយអ្វីដែលជាពិសេសបំផុតនោះគឺក្នុងថ្ងៃនោះចំថ្ងៃអាទិត្យបាទគឺតកុងឡានរបស់គាត់ទៅស្រុកអស់លីងហើយគាត់ក៏បកគល់សាឲ្យយើងបើកខ្លួនឯងទៀតទាំងដែលយើងមិនធ្លាប់បើកលុយស៊ី570សោះធ្លាប់តែបើកក៏ឡានលុយ Highlander ផ្សេងផ្សេងតែយើងបើកច្បាស់ដែរណាគាត់ឲ្យវាសោមកមិនដឹងថាឡានហ្នឹងដេយ៉ាងម៉េចគាត់មកបង្ងៀនរបៀបដេឡានដេឆេះហើយអត់ចេះពលត់ឡានទៀតគាត់ប្រាប់របៀបពលត់ឡាននេះហើយបានចង់បញ្ជាក់ថាក្នុងការងារដែលយើងបំពេញនៅសេចក្តីល្អគឺពិតជាយើងនឹងជួបមនុស្សល្អតាមផ្លូវជារៀងរហូតហើយជាក្នុងឱកាសនេះផងដែរក៏សូមថ្លែងអំណរគុណដល់បងស្រីជំទាវដែលបានជួយនៅក្នុងការងាររឿងអប់រំនេះបើមិនចឹងទេមិនដឹងថាថ្ងៃណាបានថតចប់ទេបាទហើយ comment ទី4ដែលជា comment ដែលខ្ញុំចង់និយាយខ្លាំងបំផុតគឺមានការសំណូមពរជាច្រើននៅក្នុង comment ហ្នឹងសូមឲ្យខ្សែភាពយន្តរឿងធ្វើល្អបានអ្វីមកវិញនេះមានវគ្គ2បន្តទៀតដូច្នេះខ្ញុំសូមឆ្លើយថានៅពេលណាដែលភាពយន្តអប់រំនៅក្នុងផេកផ្លូវការ Diamond Media នេះគ្រប់2លាន view ពេលណាគឺខ្ញុំនឹងចាប់ផ្ដើមធ្វើការនិពន្ធវគ្គ2នៅពេលនោះតែម្ដងដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាមេត្តាជួយ share បន្តទៀតដើម្បីឲ្យខ្សែភាពយន្តដែលបង្ហោះនៅក្នុងផេកផ្លូវការ Diamond Media នេះគ្រប់2លាន view ក្នុងពេលឆាប់ៗនេះហើយខ្ញុំនឹងចាប់ផ្ដើមនិពន្ធវគ្គ2នៅក្នុងពេលនោះតែម្ដងហើយជ្រាបក្នុងឱកាសនេះផងដែរក៏សូមជម្រាបដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាឲ្យបានជ្រាបថាយើងមានគម្រោងក្នុងការផលិតខ្សែភាពយន្តអប់រំថ្មីមួយទៀតដែលមានចំណងជើងថាទឹកថ្លុកដានជើងក្របីដែលខ្សែភាពយន្តអប់រំនេះដែរគឺមានការឧបត្ថម្ភផ្ដាច់មុខដោយទឹករ៉ែធម្មជាតិអូគីថាណាដូច្នេះសូមឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចឡាយពេកហើយដាក់ស៊ីហ្វឺនៅពេលណាដែលយើងបង្ហោះរឿងថ្មីភ្លាមបងប្អូនប្រិយមិត្តនឹងបានឃើញមុនគេតែម្ដងបាទ
ជាចុងបញ្ចប់នេះខ្ញុំសូមជំនួសមុខឲ្យក្រុមការងារទាំងអស់សូមខន្តីអភ័យទោសរាល់ចំណុចខ្វះខាតទាំងអស់ហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់សុខសប្បាយទាំងអស់គ្នាជាពិសេសទៅណាមកណាសូមឲ្យជួបតែមនុស្សល្អគ្រប់ពេលវេលាគ្រប់ទីកន្លែងទាំងអស់បាទសូមអរគុណសូមជម្រាបលាជួបគ្នាឱកាសក្រោយបាទសូមអរគុណ